ឯកអគ្គរដ្ឋទូតបារាំងប្រចាំកម្ពុជាគមត្រូលសម្ដេចដាជួចំពោះកិច្ចខិតខំប្រឹងប្រែងស្វែងរកដំណោះស្រាយสันติភាពឲ្យមីយ៉ាន់ម៉ាកម្ពុជាឆ្លាក់សញ្ញានៃទំនុកចិត្តកម្ពុជាផលិតនឹងចាយចាយអាហារបំពេញខ្មែរដែលមានគុណភាពខ្ពស់ស្តង់ដារអន្តរជាតិឯកអគ្គរដ្ឋទូតបារាំងប្រចាំកម្ពុជាគមត្រូលសម្ដេចដាជួចំពោះកិច្ចខិតខំប្រឹងប្រែងស្វែងរកដំណោះស្រាយสันติភាពឲ្យមីយ៉ាន់ម៉ា អគ្គរដ្ឋទូតបារាំងប្រចាំកម្ពុជាលោកសាក់បឺឡេនៅថ្ងៃព្រហស្បតិ៍ទី13ខែមករាឆ្នាំ2022នេះបានសម្ដែងការគាំទ្រជាពូកដំលោទស្សនកិច្ចសម្ដេចតេជោហ៊ុនសែនទៅកាន់ប្រទេសមីយ៉ាន់ម៉ានូវឯកសារជុនពិសេសកម្ពុជាដើម្បីស្វែងរកสันติភាពជូនប្រជាជននៅប្រទេសមីយ៉ាន់ម៉ា អ្នកស្ដែងលោកសាក់បូលេឯកអគ្គរដ្ឋទូតបារាំងប្រចាំនៅកម្ពុជានៅក្នុងកិច្ចសភារជាមួយអ្នកសាព័រមីននៃអាការប្ររពវិធីស្វាកុំនិស្សិតពេទ្យកម្ពុជាដែលបានបញ្ចប់ការសិក្សានៅប្រទេសបារាំងក្នុងរយៈពេល1ឆ្នាំបានថ្លែងយ៉ាងដូចនេះថាយើងបានក៏សម្គាល់ពីដំណើរទស្សនកិច្ចរបស់សម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែននៅប្រទេសមីយ៉ាន់ម៉ាដោយលោកអ្នកដឹងស្រាប់ហើយប្រទេសបារាំងមានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះស្ថានភាពបច្ចុប្បន្នដែលដិតដាមដោយអំពើហិង្សានិងអស្ថិរភាព យើងសង្កេតថាវិបត្តិនៃប្រទេសនេះនឹងត្រូវបានដោះស្រាយតាមរយៈការចរចានយោបាយដោយបាល់ជំហរនិងប្រកបដោយបារិយាប័នជាមួយក្រុមភាគីប្រពន្ធទាំងអស់ព្រមជាមួយការបញ្ជូនជំនួយមនុស្សធម៌យើងនឹងគ្រប់គ្រងរដ្ឋាភិបាលកម្ពុជានិងឯកសកម្មជនពិសេសកម្ពុជាគឺឯកឧត្តមឧបនាយករដ្ឋមន្ត្រីប្រសខុនគឺឯកឧត្តមឧបនាយករដ្ឋមន្ត្រីប្រសខុនចំពោះការខិតខំប្រឹងប្រែងទាំងឡាយនៅក្នុងទីដៅនេះដោយឈរលើមូលដ្ឋាននៃកិច្ចប្រំព្រៀងកងសងស៊ី5ចំណុច ដែលត្រូវជាផ្នែកនការសកកម្មភាពរបស់សហគមន៍អន្តរជាតិនៅប្រទេសមីយ៉ាន់ម៉ាវានឹងគ្មានដំណើរស្រ័យអ្វីក្រៅពីការអនុវត្តចំណុចអត្តសញ្ញាណទាំង5នីតិសូមជម្រាបជូនដែរថាលោកស្រីបដិទ្ធ Noelin Heizer ប្រធានពិសេសថ្មីរបស់អគ្គលេខាធិការទីការអង្គការសហប្រជាជាតិទទួលបន្ទុកកិច្ចការមីយ៉ាន់ម៉ា ការពិព្រឹកមិញនេះបានថ្លែងថាអង្គការសហប្រជាជាតិបានមើលឃើញថាសម្តេចដាជហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានឹងជាប្រធានអាស៊ានឆ្នាំ2022អាចទុនន िती សំខាន់នៅក្នុងកិច្ចការអន្តរជាតិនាពេលនេះកម្ពុជាជាស្លាកសញ្ញានៃទំនុកចិត្តកម្ពុជាផលិតនឹងចៃចៃអាហារបំពងខ្មែរដែលមានគុណភាពខ្ពស់ស្តង់ដារអន្តរជាតិ herbalic plus ជួយសម្រួលក្រពះអូវិននិងរលាកសន្លាក់ខ្វីដងមុកគូណាជំនួយខួរក្បាលបំបត្តិ stress គេងលក់ស្ងប់ស្រួលអោសផេរមូសម្រាប់ស្ត្រីរាំងរដូវអ្នកមានដុំគីសឬដងបាត់និងជួយពង្រឹងសុខភាពទូទៅឲ្យល្អប្រសើរកាំពុជាស្លាកសញ្ញានៃទំនុកចិត្ត